ពីមុនលោកតែធ្លាប់តែត្រឡប់ទៅសេដៃទៅសេមើល dossier មើលអីហ្នឹងគឺក្នុងជាឯកសារដៃដល់ពេលលោករបត់មកបច្ចេកវិទ្យាលោករៀង stress ហើយការងារហ្នឹងវាជាវាដូចជាដូចជាចាប់ផ្ដើមថ្មីអញ្ចឹងទៅលោកត្រូវសិក្សាទៅលើកុំព្យូទ័រលោកត្រូវសិក្សាពី process ការងារ EMR យ៉ាងម៉េចយ៉ាងម៉េចនៅពេលដែលដាក់ដំណើរការបានមួយខែពីរខែលោកគ្រូពេទ្យលោកគ្រូពេទ្យលោកចាប់ផ្ដើមឃើញថាការងារហ្នឹងគឺជំនួយបានច្រើនលោកចង់មើលលទ្ធផល view ចុចទៅលើ ID អ្នកជំងឺ view visit list របស់គាត់ហ្នឹងគឺ view ឃើញ para clinic គឺបានភ្លាមភ្លាមគឺអត់ដូចពីមុនទេពីមុនប្រើឯកសារសរសេរដៃគឺចង់រកគឺចំណាយពេលយូរមែនទែនបាទជំរាបសួរខ្ញុំបាទឈ្មោះឡៃស្រស់ជាមន្ត្រីបច្ចេកវិទ្យាការហៅព័ត៌មានវិទ្យាប្រចាំនៅមន្ទីរពេទ្យបង្អែកអង្គរការតកតងជាមួយនឹងការងារ EMR កាលខ្ញុំមកធ្វើការដំបូងក្តីសម័យរបស់ខ្ញុំខ្ញុំមានក្តីសម័យមួយថាក្នុងសហគមន៍នេះខ្ញុំចង់ឲ្យមាន EMR មួយគ្រប់គ្រងអ្នកជំងឺក្តីសម័យខ្ញុំនឹងបានសម្រេចពិតជាមានកើតឡើងមានជាការពិតពេលចាប់ផ្ដើមដំបូងយើងមាន process អ្វីអ្វីសិតជាថ្មីទាំងអស់លោកគ្រូពេទ្យរបត់360 degree ពីកិច្ចការសរសេរដៃមកកិច្ចការ digital តកតងជាមួយនឹងឧបសគ្គដែលយើងមូមកបច្ចេកវិទ្យានេះគឺពីមុនលោកតែធ្លាប់តែត្រឡប់ទៅសេដៃទៅសេមើល dossier មើលអីហ្នឹងគឺក្នុងជាឯកសារដៃដល់ពេលលោករបត់មកបច្ចេកវិទ្យាអឺលោករៀង stress ហើយការងារហ្នឹងវាជាវាដូចជាដូចជាចាប់ផ្ដើមថ្មីអញ្ចឹងទៅលោកត្រូវសិក្សាទៅលើកុំព្យូទ័រលោកត្រូវសិក្សាពី process ការងារ EMR យ៉ាងម៉េចយ៉ាងម៉េចនៅពេលដែលដាក់ដំណើរការបានមួយខែពីរខែលោកចាប់ផ្ដើមឃើញថាលោកគ្រូពេទ្យលោកគ្រូពេទ្យលោកចាប់ផ្ដើមឃើញថាការងារហ្នឹងគឺជំនួយបានច្រើនលោកចង់មើលលទ្ធផល view ចុចទៅលើ ID អ្នកជំងឺ view visit list របស់គាត់ហ្នឹងគឺ view ឃើញ para clinic គឺបានភ្លាមភ្លាមលោកមើលជំងឺចង់ដឹងអីគាត់គឺអត់ដូចពីមុនទេពីមុនប្រើឯកសារសរសេរដៃគឺចង់រកគឺចំណាយពេលយូរមែនទែនចំពោះការងារនេះដល់ក្នុង EMR សឹងតែចំណាយពេលតែ1 2 3គឺចេញលទ្ធផលតែម្ដងខ្ញុំចង់ពំនាំសារមួយទៅកាន់មន្ទីរពេទ្យដែលអត់ទាន់មាន EMR ឲ្យលោករស់រានសម្រេចចិត្តទៅលើក្រុមហ៊ុនពេទ្យយើងដែលខ្ញុំមានបទពិសោធន៍ជាច្រើនក្នុងការងារនេះពីនិយាយទៅយើងយើងយើងធ្វើដូចជាលក្ខណៈថាអឺយើងប្រើរបស់អ្នកណាយើងលើករបស់អ្នកហ្នឹងថាមិនមែនទេមិនមែនអញ្ចឹងទេកិច្ចការងារនេះគឺក្រុមហ៊ុនពេទ្យយើងគឺលោកមានស្ថាបនិកមួយដឹកនាំហើយការងារលោកក្តៅក្រុមការងារលោកក្តៅ support គឺល្អហើយអញ្ចឹងបើថាសារនេះដែលខ្ញុំចង់ចែករំលែកនេះអត់មានអត្ថប្រយោជន៍ជាប់ចូលរួមនឹងទេសូមឲ្យអស់លោកអឺលោកគ្រូអ្នកគ្រូប្រធាននាំក្រុមមន្ទីរពេទ្យទាំងអស់ឲ្យលោកគិតគូរប្រើប្រាស់ EMR ក្រុមហ៊ុនពេទ្យយើងដោយសារជាបទពិសោធន៍ខ្ញុំហ៊ាន strong recommend មែនទែនក្នុងការងារនេះ។